ជាសួរពុកម៉ែបងប្អូនទាំងអស់គ្នាប៉ុន្មានថ្ងៃនេះមេឃអត់សូវបើកថ្ងៃទេដោយសារតែយើងកំពុងតែរងឥទ្ធិពលពីព្យុះដ៏ធំមួយមកពីភាគខាងកើតព្យុះនេះដែរបានវាយប្រហារទៅលើប្រទេសហ្វីលីពីនយ៉ាងដំណំហើយក៏កំពុងតែខិតចូលមកក្នុងប្រទេសវៀតណាមដូចគ្នាក្រៅពីប្រទេសវៀតណាមហើយនិងហ្វីលីពីនដែលរងផលខូចខាតធ្ងន់ធ្ងរតាមរយៈព្យុះនឹងបោកបក់ណាក៏មានកម្ពុជាហើយនិងថៃដែរដែលកំពុងតែរងការគំរាមកំហែងក៏ដូចជាមានការព្យាករណ៍ថានឹងរងផលប៉ះពាល់ពីព្យុះមួយនេះព្យុះមួយនេះឈ្មោះថាព្យុះកាម៉ាហ្គីឬក៏គេហៅឈ្មោះមួយទៀតថាឈ្មោះទីណូនេះគឺជាព្យុះដ៏ធំមួយហើយមានកម្រិតគ្រោះថ្នាក់នឹងរហូតដល់កម្រិតទី12ហើយបានវាយប្រហារនិងឆក់យកជីវិតមនុស្សជាង142នាក់ទៅហើយនៅឯខាងប្រទេសហ្វីលីពីនហើយក្នុងនឹងដែរមានការព្យាករណ៍ថាវានៅបន្តជាច្រើនថ្ងៃទៀតហើយវាប្រហារខ្លាំងមកលើប្រទេសវៀតណាមហើយនៅក្នុងវីដេអូនេះនាងខ្ញុំនឹងជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាពីកម្រិតគ្រោះថ្នាក់ឬក៏អានុភាពនៃព្យុះនឹងថាវាអាចវាយប្រហារមកលើមនុស្សលោកយើងនឹងបានប៉ុណ្ណាហើយក្រៅពីហ្វីលីពីននិងវៀតណាមនឹងកម្ពុជានិងថៃរងផលប៉ះពាល់យ៉ាងណាខ្លះនៅក្នុងវីដេអូដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចតាមដានស្ដាប់រហូតដល់ចុងវីដេអូផងដើម្បីដឹងពីវិធីបង្ការផ្សេងៗហើយតំបន់ណាខ្លះដែលមានការប្រឈមមុខខ្លាំងហើយមុននឹងនាងខ្ញុំចូលទៅដល់ព័ត៌មានលម្អិតហ្នឹងណាសូមពុកម៉ែបងប្អូនទាំងអស់គ្នាចុច Subscribe ផងកុំឲ្យខកខានក្នុងការជួបខ្ញុំនៅក្នុងវីដេអូក្រោយៗអញ្ចឹងព្យុះកាម៉ាហ្គីឬក៏ព្យុះទីណូនេះវាគឺជាព្យុះទី25នៃរដូវព្យុះសមុទ្រប៉ាស៊ីហ្វិកហើយឆ្នាំ2025ហ្នឹងគេកំណត់ថាព្យុះទីណូដែលកំពុងតែកើតមានតាំងពីថ្ងៃទី30ខែតុលាមកហ្នឹងគឺជាព្យុះខ្លាំងកម្រិតទី12ព្យុះនេះបានធ្វើឲ្យមានមនុស្សស្លាប់ច្រើនខ្លាំងមែនទែននិងការខូចខាតយ៉ាងធ្ងន់ធ្ងរជាពិសេសនៅហ្វីលីពីនហើយនិងប្រទេសវៀតណាមបច្ចុប្បន្នគិតត្រឹមថ្ងៃទី7វិច្ឆិកាឆ្នាំ2025ព្យុះនេះបានសម្លាប់ជីវិតមនុស្សរហូតដល់142នាក់នៅហ្វីលីពីនហើយជាមហាគ្រោះថ្នាក់ស្លាប់ដ៏ធំបំផុតមួយនៅក្នុងឆ្នាំ2025នឹងបានន័យថាកាលពីមុនឬក៏មួយរយៈមុនហើយជាមួយខែអីហ្នឹងយើងឃើញថាហ្វីលីពីននឹងជួបគ្រោះធម្មជាតិដូចគ្នាប៉ុន្តែពាក់ព័ន្ធទៅនឹងរំជួយដីហើយគ្រោះម្ដងនេះគឺពាក់ព័ន្ធទៅនឹងព្យុះដែលបង្កជាទឹកជំនន់ផ្សេងហើយបង្កើតមានការស្លាប់បាត់បង់ជីវិតនឹងច្រើនខ្លាំងវាបានចូលទៅដល់ប្រទេសវៀតណាមនៅថ្ងៃទី6វិច្ឆិកាកាលពីម្សិលមិញនៅវេលាល្ងាចនៅជិតខេត្តដាឡាក់និងហ្គីឡៃល្បឿនខ្យល់ដែលមាននៅក្នុងប្រទេសវៀតណាមក្នុងកំឡុងពេលព្យុះហ្នឹងកើតមានរហូតដល់149ដល់220គីឡូម៉ែត្រក្នុង1ម៉ោងហើយមានភ្លៀងធ្លាក់ខ្លាំងហើយឥឡូវនេះនៅតំបន់ទាំងនោះคล้ายជាមានទឹកជំនន់ទាបនិងនៅកណ្ដាលភាគកណ្ដាលនៃប្រទេសវៀតណាមប៉ុន្តែនៅតែបណ្ដាលឲ្យមានទឹកជំនន់ហើយនឹងដីដែលវាបាក់ក៏ដូចជាជ្រាបមកពីទឹកសមុទ្រជាដើមផលប៉ះពាល់នៅហ្វីលីពីនបើយើងគិតពីត្រឹមថ្ងៃទី2ដល់ថ្ងៃទី6វិច្ឆិកាតែតាមពិតទៅព្យុះហ្នឹងវាចាប់ផ្ដើមមានឥទ្ធិពលទៅលើប្រទេសហ្វីលីពីនចាប់តាំងពីថ្ងៃទី30ខែតុលាមកម្លេះអ្នកស្លាប់និងរងរបួសគឺស្លាប់យ៉ាងហោចណាស់114ទៅ142នាក់តាមរបាយការណ៍ថ្មីអាប់ដេតចុងក្រោយជាមួយនឹង127នាក់នៅតែបាត់ខ្លួនមុននេះបន្តិចមុននឹងនាងខ្ញុំថតវីដេអូជូនពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងណាគេឃើញថា85នាក់បានស្លាប់ហើយនឹង75នាក់ហ្នឹងបានបាត់ខ្លួនហើយភាគច្រើនហ្នឹងគឺពួកគាត់បានស្លាប់បាត់បង់ជីវិតដោយសារតែលង់ទឹកជំនន់ភ្លៀងហើយដីលេបចូលក៏ដូចជាមានការបាក់ដីបាក់ដើមឈើសង្កត់អីជាដើមរបួស96នាក់ចំណែកឯនៅស៊ីប៊ូមានមនុស្សស្លាប់រហូតដល់ជាង70ទៅ111នាក់ហើយ35នាក់ប៉ះពាល់នៅតំបន់លីឡូអានហើយនឹង15នាក់នៅតំបន់ផ្សេងទៀតហើយមានករណីយន្តហោះយោធាធ្លាក់ដែលបានសម្លាប់អាយុជីវិតមនុស្សរហូតដល់6នាក់អញ្ចឹងគ្រោះធម្មជាតិហើយធ្វើឲ្យមានឧបទ្ទវហេតុកើតឡើងដោយសារតែគ្រោះធម្មជាតិឬក៏ខ្យល់ព្យុះនឹងទៀតផងនៅក្នុងនឹងដែរគេមានផែនការពាក់ព័ន្ធទៅនឹងការជំនះក៏ដូចជាផលប៉ះពាល់ដូចគ្នាដែលគេនិយាយថាទឹកជំនន់បានជន់លិចមនុស្សរាប់ពាន់រាប់លាននាក់ជំនះរហូតដល់560000នាក់ចំណែកឯផែនការជំនះវិញគេសង្កេតឃើញថាមានមនុស្សរហូតដល់560000នាក់ដែលពួកគាត់នឹងរងផលប៉ះពាល់ហើយនឹងគាត់ត្រូវការគេជំនះចឹងទៅហើយមកដល់ពេលនេះគេជំនះបាន45000នាក់ទៅកាន់តំបន់មានសុវត្ថិភាពហើយចឹងនៅ1100000នាក់ទៀតហ្នឹងពួកគាត់អត់ទាន់បានទៅកាន់កន្លែងដែលមានសុវត្ថិភាពទេហើយព្យុះនេះគឺអាចនឹងនៅបន្តភ្លៀងក្នុងរយៈពេលយូរទៀតដែលបណ្ដាលឲ្យមានទឹកជំនន់ខ្លាំងជន់ផ្ទះរថយន្តឬក៏សូម្បីតែប្រភេទកុងតឺន័រធំៗអីហ្នឹងក៏ខូចខាតលិចអត់អាចបើកបរបានដូចគ្នាហើយនៅក្នុងនឹងដែរមានផ្ទះសម្បែងដួលរលំខូចផ្លូវដើមឈើដួលនិងអគារជាង300កន្លែងនៅក្នុងមួយតំបន់ពលានយន្តហោះ186ជើងហោះហើរបានលុបចោលដោយសារតែព្យុះមួយនេះបានកើតឡើងព្យុះនេះគឺជាព្យុះទី20ហើយនៅ
ក្នុងប្រទេសហ្វីលីពីនក្នុងឆ្នាំ2025អាចនិយាយបានថានៅក្នុងឆ្នាំ2025ហ្នឹងនៅប៉ែកខាងយើងប៉ែកខាងអាស៊ីអាគ្នេយ៍ឬក៏ប៉ែកខាងសមុទ្រហ្នឹងយើងមានព្យុះ25ហើយនៅក្នុងហ្វីលីពីននេះគឺព្យុះហ្នឹងគឺជាព្យុះទី20បានន័យថាក្នុងចំណោម25នៃព្យុះសរុបដែលកើតមានក្នុងតំបន់ហ្នឹងហ្វីលីពីនយកម្នាក់ឯងរហូតដល់20ទៅហើយចំណែកឯការឆ្លើយតបពាក់ព័ន្ធទៅនឹងព្យុះឬក៏គ្រោះធម្មជាតិដែលបានកើតឡើងនេះប្រធានាធិបតីហ្វីលីពីនគឺលោក Ferdinand បានប្រកាសថាស្ថានភាពនេះគឺជាស្ថានភាពអាក្រក់បំផុតហើយក៏ប្រកាសវាជាស្ថានភាពគ្រាអាសន្នជាតិតាំងពីថ្ងៃទី6វិច្ឆិកាដូចគ្នាហើយដើម្បីចែកចាយជំនួយបន្ទាន់អានឹងក៏ជាមូលហេតុមួយដើម្បីប្រកាសដាក់ភាពអាសន្ននៅក្នុងប្រទេសហ្នឹងហើយបន្ទាប់ពីការប្រកាសហើយរដ្ឋាភិបាលបានផ្ដល់ថវិកាបន្ទាន់ហើយនឹងទប់ស្កាត់ក៏ដូចជាចាត់ចែងក្នុងការស្តុកទុកអាហារការសង្គ្រោះវិញគឺរដ្ឋាភិបាលបានពង្រីកការស្វែងរកហើយនឹងសម្អាតសម្រាមប៉ុន្តែមានព្យុះថ្មីគឺមានព្យុះហ្វុងវងព្យុះអ៊ូវ៉ានហើយនឹងព្យុះផ្សេងទៀតហ្នឹងវាមកតាមក្រោយព្យុះដ៏ធំមួយហ្នឹងហើយអាចនឹងវាយប្រហារបន្តរហូតទៅដល់ថ្ងៃច័ន្ទសប្តាហ៍ក្រោយអញ្ចឹងបានន័យថាព្យុះដ៏ធំមួយហ្នឹងនៅពេលដែលកើតហើយហ្នឹងគឺនៅមានព្យុះទុយផ្សេងទៀតដែលត្រៀមតម្រង់ជួរចាំមកវាយប្រហារលើហ្វីលីពីនអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំមិនដឹងថាកាលពីពេលដែលហ្វីលីពីនមានគ្រោះរំជួយដីហ្នឹងនាងខ្ញុំបាននិយាយដែរអត់ដឹងថាពុកម៉ែបងប្អូនទាំងអស់គ្នាបានចាប់អារម្មណ៍ស្ដាប់ឬក៏អត់ទេនិយាយទៅប្រទេសហ្វីលីពីននេះមិនជាក្រអីណាស់ណាទេអាចនិយាយបានថាប្រហែលជារៀងគ្រាន់បើជាងយើងហើយគេមានផ្ទៃដីធំគ្រាន់តែថាប្រទេសគឺជាប្រជុំកោះគឺជាប្រភេទកោះអញ្ចឹងទៅដោយសារតែស្ថានភាពសន្តានដីស្ថានភាពភូមិសាស្ត្ររបស់ប្រទេសហ្នឹងធ្វើឲ្យប្រទេសមួយហ្នឹងវាជួបទៅនឹងគ្រោះធម្មជាតិហ្នឹងញឹកញាប់ខ្លាំងមែនតើដូចយើងឃើញអញ្ចឹងមានព្យុះ25នៅក្នុងតំបន់វាយប្រហារហ្វីលីពីនហ្នឹងរហូតដល់20ទៅហើយអញ្ចឹងហើយបានន័យថាថវិកាជាតិមួយចំណែកធំរបស់ហ្វីលីពីននេះគឺចាយទៅលើគម្រោងដែលសម្រាប់ទប់ស្កាត់គ្រោះធម្មជាតិក៏ដូចជាបង្ការហើយនឹងជួយស្រោចស្រង់ប្រជាជននៅពេលដែលត្រូវបានគ្រោះធម្មជាតិហ្នឹងលេបទៅបាក់ឬក៏វាយប្រហារអញ្ចឹងទៅប៉ុន្តែនៅក្នុងនឹងដែរគឺហ្វីលីពីននេះកើតមានរឿងនឹងធំខ្លាំងមែនតើគឺពាក់ព័ន្ធទៅនឹងអំពើពុករលួយដែលនាងខ្ញុំធ្លាប់បាននិយាយហ្នឹងគឺបានន័យថាមានការដែលកឹបកេងលុយមួយចំនួនធំពាក់ព័ន្ធទៅនឹងកញ្ចប់ថវិកាសម្រាប់គ្រោះធម្មជាតិនឹងដូចខ្ញុំបាននិយាយអញ្ចឹងកញ្ចប់ថវិកាគ្រោះធម្មជាតិនឹងបានន័យថាទុកសម្រាប់ព្យាករទុកសម្រាប់ព្យាបាលទុកសម្រាប់បង្ការឬក៏ដោះស្រាយអញ្ចឹងទៅប៉ុន្តែបាត់លុយច្រើនខ្លាំងមែនតើហើយក៏អាហ្នឹងក៏ជាមូលហេតុមួយដែលជាង1ខែមុនហ្នឹងហ្វីលីពីនកើតមានបាតកម្មហើយជាក់ស្ដែងនៅក្នុងហ្វីលីពីននេះមិនមែនថាយើងហែកគេប្រទេសគេទេប៉ុន្តែពាក់ព័ន្ធទៅនឹងអំពើពុករលួយហ្នឹងគឺកើតមានមិនមែនត្រឹមតែកញ្ចប់សម្រាប់គ្រោះធម្មជាតិហ្នឹងទេប៉ុន្តែកញ្ចប់ផ្សេងហ្នឹងក៏ច្រើនដែរហើយក្នុងមួយកញ្ចប់លុយដែលបាត់ហ្នឹងគឺមានរាប់ពាន់លានដុល្លារអញ្ចឹងច្រើនខ្លាំងមែនតើគាត់ដល់លុយដែលគេបាត់ត្រឹមតែមួយផ្នែកហ្នឹងចង់ស្មើលុយពាក់កណ្ដាលរបស់យើងដែលសម្រាប់ចាយមួយឆ្នាំឬក៏ GDP យើងនឹងមួយឆ្នាំទៅហើយអញ្ចឹងយើងចាំមើលតទៀតថាតើវាទៅជាយ៉ាងណាហើយមូលហេតុដែលខ្ញុំលើកមកហ្នឹងគឺដោយសារតែដូចខ្ញុំនិយាយចឹងតាមពិតទៅអំពើពុករលួយនៅក្នុងប្រទេសហ្វីលីពីនហ្នឹងវាមានច្រើនផ្នែកប៉ុន្តែកញ្ចប់ពាក់ព័ន្ធទៅនឹងគ្រោះធម្មជាតិនេះគឺវាអត់គួរវាអត់ជាកញ្ចប់មួយដែលថាកើតមានអំពើពុករលួយខ្លាំងទេដោយសារតែប្រទេសមួយហ្នឹងគឺជួបប្រទេសទៅនឹងគ្រោះធម្មជាតិនឹងញឹកញាប់គឺមានហានិភ័យខ្លាំងមែនតើអញ្ចឹងឥឡូវនេះយើងចូលមកដល់ប្រទេសវៀតណាមម្ដងវៀតណាមបើយើងគិតត្រឹមផលប៉ះពាល់2ថ្ងៃចុងក្រោយត្រឹមថ្ងៃទី6ទី7វិច្ឆិកាហ្នឹងអ្នកស្លាប់ហើយនឹងរងរបួសគឺអត់ទាន់មានរបាយការណ៍ថាស្លាប់ច្រើនណាស់ណាទេប៉ុន្តែមានអ្នកនេសាទ3នាក់បានបាត់ខ្លួននៅកោះស៊ីឡុនខេត្តខ្វាំងណយដោយសារតែកម្លាំងខ្យល់ហើយរលកបោកបក់ខ្លាំងហើយមុនពេលព្យុះហ្នឹងគឺមានទឹកចំនួន2ភ្លៀងខ្លាំងសប្តាហ៍មុនហ្នឹងស្លាប់អស់40នាក់និងបាត់ខ្លួន6នាក់អញ្ចឹងអាហ្នឹងគឺជាចំណេះដឹងតិចតួចដែរពុកម៉ែបងប្អូនពាក់ព័ន្ធទៅនឹងគ្រោះធម្មជាតិដូចជាព្យុះរំជួយដីអីហ្នឹងយើងសង្កេតឃើញថាជាពិសេសព្យុះធំពាក់ព័ន្ធទៅនឹងស៊ូណាមីហើយនឹងរំជួយដីកម្រិតធ្ងន់ធ្ងរណាធម្មជាតិហ្នឹងតែងតែឲ្យដំណឹងយើងមុនដូចគ្នាអញ្ចឹងករណីដូចនៅវៀតណាមនេះដូចគ្នាមុនពេលដែលព្យុះធំមួយនេះបានមកដល់ហ្នឹងគឺមានភ្លៀងខ្លាំងមុនហើយមានទឹកចំនួនមុនហើយខ្ញុំមិនដឹងថានៅពេលដែលព្យុះនឹងមកដល់វាយប្រហារលើវៀតណាមហ្នឹងខូចខាតអស់ប្រមាណទេព្រោះថាគ្រាន់តែអាព្រីរបស់គេព្រីព្យុះគ្រាន់តែទឹកចំនួនហ្នឹងធ្វើឲ្យស្លាប់មនុស្សរហូតដល់40នាក់ទៅហើយអញ្ចឹងព្យុះនេះអាចនឹងវាយប្រហារវៀតណាមហ្នឹងខ្លាំងជាងនឹងទៀតព្រោះភ្លៀងដែលធ្លាក់មកមុនហ្នឹងវាអត់ដូចព្យុះនេះទេប៉ុន្តែជួនកាលអាចថាពេលឲ្យដំណឹងមុនចឹងទៅមនុស្សយើងអាចនឹងរៀបចំប្រុងប្រៀបខ្លួនមុនបានល្អដូចគ្នាហើយនៅក្នុងនឹងដែរយើងឃើញថាប្រជាជនវៀតណាមមកពី5ខេត្តត្រូវបានរដ្ឋាភិបាលគេជំនះគឺស្មើនឹង537,000នាក់ហើយពលានយន្តហោះរបស់វៀតណាមបិទទ្វារអស់6ហើយលុបជើងហោះហើរអស់ជាង500ជើងរថភ្លើងចំនួន3ខ្សែពាក់ព័ន្ធទៅនឹងខេត្តដាណាងខេត្ត
សាកលហាណូយហើយនឹងខេត្តមួយទៀតហ្នឹងត្រូវបានបិទត្រូវការផ្អាកដូចគ្នាចំពោះផលខូចខាតវិញយើងឃើញថាមានរពលផ្ទះរលំកញ្ចក់សន្តាគារបែកដើមឈើដួលរលំមានផ្លូវអីហ្នឹងគឺខូចខាតច្រើនជាដំណាំដែររលកសមុទ្រវិញគឺមានកម្ពស់រហូតដល់18ម៉ែត្រហើយទឹកវិញឡើងរហូតពី4ទៅ6ម៉ែត្រតាមតំបន់មួយដែលបំផ្លាញទូកជាង60000ទូកហើយនឹងកសិដ្ឋានមច្ឆាកន្លែងចិញ្ចឹមត្រីជាង290,000កន្លែងអញ្ចឹងវាគឺជាគ្រោះធម្មជាតិមួយដែលធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចវៀតណាមខ្លាំងមែនតើអញ្ចឹងក្នុងករណីនេះបានន័យថាអត់ទាន់មានអ្នកណាអាចព្យាករគិតចេញលេខជាតនន័យថាវៀតណាមនឹងខូចខាតទឹកប្រាក់អស់ប្រមាណទេប៉ុន្តែគាត់ឪពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់មើលវាច្រើនមែនតើគាត់ពលានបិទអស់6ខ្សែរថភ្លើងនេះ3ខ្សែហើយទឹកឡើងធ្វើឲ្យខូចទូកនឹងរហូតដល់60000ទូកច្រើនខ្លាំងមែនតើហើយកសិដ្ឋាននេះក៏ធំណាស់ដែរ290,000ភ្លៀងវិញគឺឡើងពី600មីលីម៉ែត្រនៅតំបន់ទាបហើយនឹងតំបន់ផ្សេងអាចឡើងខ្ពស់ជាងនឹងទៀតមានទឹកចំនួននៅទីក្រុងហុយអានហើយនឹងទីក្រុងមួយចំនួនទៀតហុយអាននេះនៅជាប់ជាមួយនឹងហាណូយគឺជាទីក្រុងដែលសម្បូរគ្រឿងសមុទ្រជាទីក្រុងដែលជាតំបន់ទេសចរមួយដូចគ្នាហើយព្យុះនេះគឺជាព្យុះទី13នៅក្នុងប្រទេសវៀតណាមចំណែកឯការឆ្លើយតបវិញវៀតណាមបានដាក់ទាហានចំនួន260,000នាក់និងយានជំនិះ6700ហើយនឹងយន្តហោះ6គ្រឿងត្រៀមសម្រាប់ជួយប្រជាជនគេហើយនាយករដ្ឋមន្ត្រីផាំមីនជីងបញ្ជាប្រជុំអនឡាញពាក់ព័ន្ធទៅនឹងអាហារទឹកហើយនឹងសម្ភារៈដើម្បីធានាសុវត្ថិភាពហើយនឹងពាក់ព័ន្ធទៅនឹងការបង្ការភាពអត់ឃ្លានរបស់ប្រជាពលរដ្ឋដែលកំពុងរងការខូចខាតឧបនាយករដ្ឋមន្ត្រីរបស់វៀតណាមបានប្រកាសក៏ដូចជាហៅថាព្យុះមួយនេះគឺជាព្យុះដែលហាក់បីដូចជាខុសប្លែកពីធម្មតាវាអត់ដូចជារាល់ដងទេហើយក្រសួងបរិស្ថាននៅក្នុងនឹងក៏គេព្យាករថាវាអាចមានព្យុះនៅលើដីការបាក់ដីអីខ្លាំងដូចគ្នាពាក់ព័ន្ធទៅនឹង2ខេត្តរបស់វៀតណាមហើយព្យុះនឹងនឹងបន្តមករកកម្ពុជាឡាវថៃខាងកើតដូចគ្នាអញ្ចឹងកម្ពុជាយើងនឹងក៏នឹងរងផលប៉ះពាល់ដែរពុកម៉ែបងប្អូនទាំងអស់គ្នាយើងក៏ត្រូវប្រយ័ត្នដូចគ្នាយ៉ាងហោចណាស់បើសិនជាយើងអត់ប៉ះពាល់អីធ្ងន់ធ្ងរក៏វាអាចប៉ះពាល់ជាមានភ្លៀងធ្លាក់ខ្លាំងបង្កើតជាទឹកជំនន់អាចខូចខាតដំណាំអីដូចគ្នាណាអញ្ចឹងនៅក្នុងនេះគេ highlight ទីថានៅប្រទេសថៃគឺត្រៀមទឹកជំនន់ភ្លៀងដីលិចទឹកហើយនឹងទន្លេហូរលើសបានន័យថាទឹកទន្លេឡើងខ្ពស់ហើយព្យុះនេះនៅមានផលប៉ះពាល់ខ្សោយនៅខាងជើងមួយពេញអាស៊ីអាគ្នេយ៍យើងតែម្ដងហើយចំណែកឯពាក់ព័ន្ធនឹងអាកាសធាតុនឹងគេឃើញថាកើនឡើងសីតុណ្ហភាពពិភពលោកធ្វើឲ្យព្យុះនឹងខ្លាំងជាងមុនហើយនឹងភ្លៀងច្រើនជាងមុនអញ្ចឹងព្យុះលើកនេះឬក៏ព្យុះនៅតំបន់ណាផ្សេងពុកម៉ែបងប្អូនអរគ្នាពាក់ព័ន្ធមួយគ្រោះធម្មជាតិហ្នឹងវាក៏ពាក់ព័ន្ធជាមួយនឹងទង្វើក៏ដូចជាសកម្មភាពមនុស្សយើងដែលឆ្លើយតបឬក៏ការប្រើប្រាស់ធម្មជាតិរបស់យើងដូចគ្នាវៀតណាមហើយនិងហ្វីលីពីនគឺជាប្រទេសដែលងាយរងគ្រោះជាងគេតែម្ដងនៅក្នុងអាស៊ីអាគ្នេយ៍យើងភាគច្រើនគឺពីរនឹងឯងដែលប៉ះពាល់ខ្លាំងចំណែកឯនៅប្រទេសកម្ពុជាយើងវិញយើងសង្កេតឃើញថាក្រសួងធនធានទឹកនិងឧតុនិយមជូនដំណឹងស្ដីពីស្ថានភាពព្យុះទី26ឈ្មោះហ្វុងវងកម្ពុជាទទួលរងឥទ្ធិពលកម្រិត 20% សម្ពាធទាបដែលកើតមាននៅមហាសមុទ្រប៉ាស៊ីហ្វិកខាងលិចបានវិវត្តទៅជាព្យុះទី26ឈ្មោះហ្វុងវងនិងជាមួយនឹងព្យុះទី25ដែលនេះខ្ញុំបានរៀបរាប់ថាវាយប្រហារលើហ្វីលីពីននិងវៀតណាមនឹងមានទីតាំងនៅសមុទ្រចិនខាងត្បូងដែលបានវិវត្តទៅជាព្យុះសង្ឃរាធ្វើឲ្យមានឥទ្ធិពលលើរបបខ្យល់មូសុងអេសានខ្លាំងបក់មកលើសមុទ្រចិនខាងត្បូងអាងទន្លេមេគង្គសមុទ្រកម្ពុជាសមុទ្រអាដាមែននិងលើព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រកម្ពុជាដែលស្ថិតនៅក្បែរកន្លងផ្លូវដើររបស់ព្យុះទាំងពីរនេះកាមេគីនិងហ្វុងវងទទួលរងឥទ្ធិពលកម្រិត 20% ស្ថានភាពបែបនេះនឹងធ្វើឲ្យធាតុអាកាសចាប់ពីថ្ងៃទី6ដល់ថ្ងៃទី15ខែវិច្ឆិកាមានរឿងមួយចំនួនកើតឡើងទី1ពាក់ព័ន្ធទៅនឹងតំបន់វាលទំនាបមានខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់កំពង់ឆ្នាំងសៀមរាបកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងកណ្ដាលតាកែវស្វាយរៀងនិងរាជធានីភ្នំពេញអាចមានភ្លៀងធ្លាក់និងខ្យល់បោកបក់ខ្លាំងជាមួយនឹងបាតុភូតខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% ចំណុចទី2គឺតំបន់ខ្ពង់រាបខេត្តកំពង់ស្ពឺបៃលិនឧត្តរមានជ័យព្រះវិហារក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីជួរភ្នំដងរែកនិងតំបន់ជួរភ្នំក្រវាញអាចមានភ្លៀងធ្លាក់និងខ្យល់បោកបក់ខ្លាំងជាមួយនឹងបាតុភូតខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 25%
តំបន់មាត់សមុទ្រដូចជាខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោបរិមាណទឹកភ្លៀងអាចនឹងកើនឡើងក្នុងកម្រិតមធ្យមនិងមានខ្យល់បក់ខ្លាំងជាមួយនឹងបាតុភូតខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដីរហូតដល់ 40% រលកសមុទ្របក់ខ្លាំងដែលអាចមានកម្ពស់អបបរមា 0.5 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមារហូតដល់ 2.5 ម៉ែត្រយោងលើការព្យាករណ៍បានជម្រាបជូនខាងលើសូមសាធារណជនមេត្តាប្រុងប្រយ័ត្នខ្ពស់ជាពិសេសបងប្អូនដែលធ្វើដំណើរតាមផ្លូវគោកនិងផ្លូវទឹកក្រសួងធនធានទឹកនិងឧតុនិយមនឹងបន្តធ្វើតាមដាននិងវិភាគអំពីស្ថានភាពអាកាសធាតុដើម្បីជម្រាបជូនជាបន្តបន្ទាប់ក្នុងករណីមានការប្រែប្រួលអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញហើយថាប្រទេសកម្ពុជាយើងនឹងក៏រងផលប៉ះពាល់ពីព្យុះនឹងដែរហើយយើងបានន័យថាវាមានព្យុះពីរទាំងសងខាងមានទាំងទី25ហើយនិងទី26តាមពិតទៅព្យុះនឹងវាអត់វាយប្រហារមកលើយើងផ្ទាល់ទេប៉ុន្តែវាពីរបូកសរុបគ្នាឬក៏ពីរបុកគ្នាហើយវាឲ្យឥទ្ធិពលមកលើយើងនឹងទាំងអស់គ្នាវាមានឥទ្ធិពលនៅការវាយប្រហារហើយលើផ្ទៃដីសឹងតែទាំងស្រុងនៃប្រទេសកម្ពុជាយើងនឹងគឺយើងប៉ះពាល់តែទាំងអស់នឹងគ្រាន់តែថាគេបែងចែកចេញជាតំបន់ចឹងទៅមានមាត់សមុទ្រមានខ្ពង់រាបហើយនឹងតំបន់វាលទំនាបចឹងណាចឹងការដែលប៉ះពាល់ហ្នឹងវាមានផ្សេងគ្នាតែយ៉ាងណាអ្វីដែលយើងឃើញថាជាផលប៉ះពាល់រួមគឺសង្កត់ថាពាសពេញនៃប្រទេសកម្ពុជាយើងនឹងគឺនឹងរងឥទ្ធិពលដែលមានភ្លៀងធ្លាក់ហើយនឹងខ្យល់បក់ខ្លាំងខ្យល់កន្ត្រាក់អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នបើសិនជាភ្លៀងទាំងអស់ហ្នឹងមានអីប្រែប្រួលទៅវាភ្លៀងខ្លាំងហើយវាយូរម៉ោងខ្លាំងអញ្ចឹងវាអាចបង្កើនជាទឹកចំនួនការជន់លិចហើយនឹងខូចខាតផ្សេងដូចគ្នាពាក់ព័ន្ធទៅនឹងខ្យល់កន្ត្រាក់អីហ្នឹងយើងត្រូវប្រយ័ត្នដូចគ្នាផ្ទះសម្បែងខ្លាចដួលរលំខ្លាចប៉ើងតពូលខ្លាចអីហ្នឹងយើងទោះបីជាអត់មានគ្រោះធម្មជាតិដែលធ្ងន់ឬក៏ខ្លាំងដូចគេក៏ដោយប៉ុន្តែវាពិតជាមានផលប៉ះពាល់នឹងការគំរាមកំហែងដូចគ្នាហើយអ្នកដែលធ្វើដំណើរតាមដងផ្លូវក៏ដូចគ្នាបើយើងដឹងខ្លួនមុនអញ្ចឹងយើងត្រូវប្រយ័ត្នបើពេលដែលមានភ្លៀងមានអីខ្លាំងហ្នឹងយើងត្រូវប្រយ័ត្នដូចគ្នាពាក់ព័ន្ធមួយដើមឈើហើយនឹងប៉ាណូធំយើងឃើញកើតមានជាហូរហែគ្រាន់តែមានខ្យល់ខ្លាំងអីហ្នឹងក៏វាកើតមានជាគ្រោះថ្នាក់ដែរអញ្ចឹងតម្រាំតែមានឥទ្ធិពលពីព្យុះពីរចូលគ្នានេះខ្ញុំអត់ដឹងថានេះមិនទេប៉ុន្តែអានេះគឺជាដំណឹងសម្រាប់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាអាចបង្ការហើយមេឃភ្លៀងខ្លាំងជាប់សូរអីចឹងអាចត្រៀមម្ហូបអាហារអីមួយចំនួនក៏បានដូចគ្នាជៀសវាងការដែលយើងចេញក្រៅផ្ទះពេលមានភ្លៀងពេលអីចឹងវារៀងគ្រោះថ្នាក់ដែរហើយមួយវិញទៀតហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចតាមដានព័ត៌មានជាពិសេសការជូនដំណឹងពីសំណាក់ក្រសួងធនធានទឹកហើយនិងឧតុនិយមរបស់យើងនឹងឲ្យបានខ្ជាប់ខ្ជួនហើយសូមស្ដាប់តាមការណែនាំរបស់រាជរដ្ឋាភិបាលបើសិនជាតំបន់ណាមួយមានការវាយប្រហារឬក៏មានទឹកជំនន់អីធ្ងន់ធ្ងរអញ្ចឹងណាអញ្ចឹងរាជរដ្ឋាភិបាលគេប្រកាសជាមានផែនការជំនះផែនការជួយសង្គ្រោះហើយអញ្ចឹងយើងទាំងអស់គ្នានឹងត្រូវតាមដានមើលឲ្យបានខ្ជាប់ខ្ជួននៅព័ត៌មានដែលច្បាស់ការពីស្ថាប័នទាំងអស់នឹងជាពិសេសគឺក្រសួងធនធានទឹកនិងឧតុនិយមនឹងឯងហើយសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាប្រជាជនកម្ពុជាយើងមានសុខសុវត្ថិភាពទាំងអស់គ្នាព័ត៌មានឬក៏វីដេអូមួយនេះជូនមកដល់ប៉ុណ្ណឹងពុកម៉ែបងប្អូនកុំភ្លេចស្រឡាញ់ធម្មជាតិថែរក្សាបរិស្ថានកាត់បន្ថយការប្រើប្រាស់ប្លាស្ទិកក៏ដូចជាកាត់បន្ថយការប្រើប្រាស់អគ្គិសនីនិយាយទៅអីក៏ដោយដែលយើងអាចកាត់បន្ថយបានដែលយើងគិតថាយើងអាចជួយបរិស្ថានជួយការពារផែនដីបានហ្នឹងគឺសូមចូលរួមទាំងអស់គ្នាចាប់ផ្ដើមពីយើងទាំងអស់គ្នាអរគុណជម្រាបលាបាយបាយ